សូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមជួយចុច Subscribe មួយផងបាទដើម្បីទទួលបានព័ត៌មានផ្សេងផ្សេងទៀតបាទសូមអរគុណជីបក្រុមហ៊ុននេះគេមិនហៅថាជីគេហៅថាចំណីអាហារបំពន់រុក្ខជាតិបាទមាន4ប្រភេទបាទប្រភេទនេះគឺយើងប្រើបានទូទៅបាទប៉ុន្តែសម្រាប់គោលដៅរបស់វាគឺដំណាំដែលក្នុងទឹកបាទដូចឈូកអីគឺយើងប្រើដែរឈូកស្រូវបាទតែសម្រាប់មួយនេះគឺសម្រាប់ដំណាំលើកោបាទអានេះគឺសម្រាប់ដំណាំឈើធំធំឈើហូបផ្លែលើកោបាទឯខាងនេះគឺសម្រាប់តែកស៊ូវិញបាទចំណីបាទនេះគឺជាសាន់ហារ៉ូនៅខៃតូនសានេះគឺពិសេសគឺសម្រាប់ដំណាំទូទៅមិនថាលើកោមិនថាក្នុងទឹកទេបាទឈ្មោះវាសាន់ហារ៉ូហើយនៅខៃតូនសានគឺប្រើជីនេះនៅពេលដែលស្រូវយើងអាយុបានពី10ថ្ងៃឡើងចន្លោះទៅ20ថ្ងៃនេះគឺយកលេងជាមួយនឹងថ្នាំបាញ់ស្មៅគឺស្មៅងាប់ល្អបាទជីនេះគឺជួយជំរុញស្មៅឲ្យងាប់ល្អបាទអានេះគេមួយថ្នាំស្រាវហ្នឹងឬបាញ់ថ្នាំស្មៅបាទស្មៅងាប់ល្អហើយស្មៅអត់ងើបអស់វិញទៀតហេតុអីបាទវាមានលក្ខណៈពិសេសមួយគឺវាមានតែក្រហមនេះបាទក្រហមនេះតែក្រហមនេះគឺជាអ្នកបើកម៉ាក់ស្លឹកគ្រប់រោគជាតិទាំងអស់ឲ្យតែត្រូវក្រហមនេះគឺຫມាត់មិនត្រូវតែបើកពេលដែលបើកស្នាមស្មៅគឺជ្រាបចូលបាទអញ្ចឹងអាជីពើខេនេះពេលនឹងជ្រាបចូលទៅលើស្រូវជ្រាបចូលក្នុងស្មៅស្មៅវាទទួលយកអាថ្នាំបាញ់ស្មៅទៅពេលរងអញ្ចឹងស្រូវយើងជ្រាបថ្នាំបាញ់ស្មៅដូចនេះប៉ុន្តែអកមនវាមិនអាចសម្លាប់ស្រូវបានស្រូវនឹងរូតលាស់លឿនស្មៅងាប់ទៅដូចនេះបាញ់ស្មៅតែម្ដងហើយបាទតែនៅក្នុងអាយុពី10ថ្ងៃទៅ20ថ្ងៃលើសពីនឹងពិបាកដូចគ្នាអញ្ចឹងណាបាទបាទអញ្ចឹងសាដែលរនឹងខៃតូសាបាទចាក់ខែតើយើងប្រើជីក្រប់នឹងលេវាបាទ30 70ទៅ30 70ទៅបើសិនវាចាក់ខែប៉ុន្តែបើសិនយើងដែរខ្ញុំអត់អត់ប្រើនឹងខ្ញុំប្រាប់បាញ់បាទបាញ់ប្រើ 100cc ទៅ 100cc ទៅមកធំហ្នឹងណាបាទដាក់ទៅឡើងផលមកលឿនបាទលឿនអា CP នេះបាទអញ្ចឹងខ្ញុំសុំនិយាយអំពីជីទឹកម្ដងសាន់ហារ៉ូនៅខៃតូនសាននេះគឺតែជាខាងស្លឹកដំណាំទូទៅអត់តែមិនសន្ទុំចេះយកតែប្រើទៅគឺកតែដោយឡែកដំណាំស្រូវគឺខុសគេបើទៅជីមកពីទីផ្សារបាញ់ខុសមកគឺជីអត់ល្អទេទោះបីជាជីល្អក៏ប៉ុណ្ណឹងក៏ជីអត់ល្អដែរអញ្ចឹងសម្រាប់ដំណាំទាំងអស់តាំងតែមកវាបើកទេបាញ់យើងប្រើបានបាទជាងកាលថ្ងៃត្រង់ក៏ឃើញក៏ដើរបាញ់ដែរដើរបាញ់អញ្ចឹងពេលគេផងដើរបាញ់ហ្នឹងគឺមកវាបាត់អញ្ចឹងគឺស្រូវបានតែយើងយកជីទៅបាយចោលអត់ល្អទេបានបានខ្លះប៉ុន្តែវាបាក់ 70% សល់តែ 30% ទេបាទអញ្ចឹងយើងបាញ់ពេលណានេះមេសតុំចេះយើងបាញ់ត្រូវហើយមេសតុំប៉ុន្តែសម្រាប់ដំណាំស្រូវក្នុងមួយថ្ងៃស៊ីតែ6ម៉ោងទេ6ម៉ោងជីប្រភេទអីក៏ដែរឲ្យតែជីបាញ់ទៅលើស្លឹកស៊ីតែ6ម៉ោងទេម៉ោង6កន្លះដល់ម៉ោង9កន្លះពីម៉ោង7ដល់ម៉ោង10ណាបាទវាអាចលើខ្វះគ្នាអត់អីបាទជិះឲ្យតែចាប់ដើមថ្ង
ៃចាប់ដើមចេញពលុផ្លេតចេញមកស្រូវចាប់ដើមស៊ីជីបើថ្ងៃមិនតាន់រះបាញ់មិនក៏អត់ល្អដែរបាទដែលលើនេះចឹងធ្លាប់រៀនមកណាបាទចឹងតែត្រូវនិយាយបាញ់មកបានងាយមកបៃទៅបាទមកបៃកលាស់ល្អបាទចឹងយើងបាញ់3ម៉ោងតទៀតចឹងបាននេះ6ម៉ោងចន្លោះហ្នឹងគឺល្អតែខុសពីហ្នឹងយប់ហើយនៅតែបាញ់ទៀតក៏អត់ល្អដែរបាទនេះសម្រាប់ដំណាំស្រូវប៉ុន្តែដំណាំផ្សេងៗបាញ់យប់ក៏បានដែរអត់អីបាទគឺសម្រាប់ដំណាំស្រូវអូខេហើយប្រើជីហើយនេះបានជីនេះពេលដែលយើងប្រើទៅខុសពីពពុះគីមីសារធាតុបំលែងវាអត់ដូចសារធាតុធម្មជាតិទេបាទសារធាតុបំលែងបានន័យថាស្ទុះលឿនទទួលស្គាល់ដោយសារម៉ូលេគុលវាធំប៉ុន្តែបើនិយាយពីគុណភាពវិញអានេះទូចគឺស្មើនឹងអានេះទំហំអានេះ100ស្មើនឹងអានេះបានន័យថាអានេះ100ស្មើនឹង1តែបើគុណភាពវិញអានេះ100បានប៉ុណ្ណាទូចនេះ1វិញកែបលែងសារធាតុឲ្យស៊ីដែរបាទវាបលែងសារធាតុហ្នឹងអានេះបលែង22ថ្ងៃអស់ហើយអាយយើងបលែងបាន110ថ្ងៃ110ថ្ងៃគាត់ថាអំពែវាធំវល់វាតូចអានេះវល់ធំអំពែវាតូចយើងនិយាយចឹងដែរតែការបលែងឲ្យស៊ីហ្នឹងគឺវាបលែងឆាប់អស់ឆាប់អស់ដែលអគុយឡាននិងអគុយម៉ូតូពី10វល់ដូចគ្នាដែរហ្នឹងបាទពីរដបដូចគ្នាបាទនេះជីដែលយើងឃើញនៅក្នុងថង់ហ្នឹងគឺមានតកនេះនៅក្នុងដីបាទគឺមានពុទ្ធអតិសកម្មប្រាណហ្នឹងគេថាជីវិតចម្រុះក្នុងដីហ្នឹងគឺគ្រប់ហេតុអស់នេះអញ្ចឹងនៅពេលដែលយើងប្រើសារធាតុគីមីទៅវាងាប់ពុទ្ធហ្នឹងហើយបាត់អុកស៊ីសែនអញ្ចឹងបានយើងដាំអីក៏អត់កើតទៅជាអុកលៀតហើយតែអុកលៀតអុកលៀតនឹងបៀនទឹកបៀនទឹកយើងកាត់បៀនទឹកប៉ុន្តែទឹកអត់ចូលទៅក្រៅទេបាទនឹងថាអុកលៀតបាទអញ្ចឹងបាទហាប់ប៉ៃហ្នឹងណាបាទអញ្ចឹងយើងទៅជ្រោយហ៎បាទជ្រោយនេះវានឹងកើតសัตว์នេះដំបូងគេគឺសัตว์ចលែងវាកើតបាទចឹងនេះខ្ញុំនិយាយបច្ចេកទេសណាញ៉ាំហូបតិចយ៉ាងស៊ីទឹកស្រូវស៊ីងលែងទៀតណាបាទចឹងនេះខ្ញុំនិយាយពីបច្ចេកទេសបន្តយើងក៏អាចមានវិធីនៃការធ្វើតាមប្រពៃណីដែរបាទអញ្ចឹងបច្ចេកទេសរបស់ក្រុមហ៊ុននេះសម្រាប់ប្រើជីបាទឲ្យត្រូវស្តង់ដានោះអាយុកាលនៃការប្រើស្រូវបាទស្រូវទាមទារជីពីនេះពី10មករហូតដល់មូលដើមនឹងពេលវេលាដែលយើងត្រូវដាក់ជីបាទអញ្ចឹងចាប់ពីស្រូវមូលដើមរហូតមកដល់ស្រូវវ័យប៉ុណ្ណឹងគឺយើងលែងប្រើជីយើងបលែងចោលការពារបណ្ដាលបាទដីសម្រាប់ដីនៅក្នុងប្រទេសថៃបាទ
ូបីជាដីល្អដីអន់ក៏ដោយគឺច្រើនប្រើអាក្រោននេះបាទ6ក្រុងត្របាទមិនតាបាទ6ក្រុងវាស្មើនឹង3ក្រុងបាទពកីមីវា50គីឡូអានេះ25គីឡូបាទនៅប្រទេសថៃគេប្រើជីអញ្ចឹងបាទត្របាទអស់3ក្រុងបាទហើយបាទបើនិយាយពីនេះ6ក្រុងតម្លៃនេះដូចតែគ្នាគីមីទាំងគាត់ថានេះវាប្រសើរជាងគីមីបាទប៉ុន្តែសម្រាប់ស្រុកខ្មែរយើងញ៉ាំប្រើនេះជោគជ័យហើយត្របាទនៅដីបាទលុបចោលកន្លែងបាទព្រោះជីវិតតែចាំយកជួវាយចោលតែឡងកន្លែងទុកចោលទៅបាទទុកចោលចឹងទៅអូបានដែរហើយវិញទៅអត់ទៀតឯងជួលុបមួយស្រូវចោលបាទលុបមួយស្រូវចោលដល់ពេលស្រូវដោះមកជីវិតនឹងស្រេចបាទនឹងកាត់តែល្អមែនទេមកនឹងស្រូវភាសាបាទស្រូវភាសានេះខ្ញុំនិយាយពីស្រូវប្រាំងឃើញស្រូវភាសាស្រៀងនេះនេះទេអញ្ចឹងយើងប្រើប្រមាណក្រុងយើងត្រូវប្រើ8ក្រុងកប់ដី9ទុកប្រើនៅពេលដែលស្រូវដល់ពេលយើងប្រើជីទឹកហ្នឹងបាទស្រូវយើងអាយុបានពី10ថ្ងៃទៅ15ថ្ងៃយើងប្រើ2ក្រុងទៀតបាទអានេះស្រូវចាប់ដើមដល់មូលដើមហ្នឹងយើងប្រើ2ក្រុងទៀតអញ្ចឹងយើងអស់ប៉ុណ្្នឹងហើយបាទថែម2ដងអស់ជីទឹកតែបាទអស់ជីទឹកបើយើងស្មើ4ក្រុងទីមីបាទបើសិនតែយើងចង់បានទិន្នផលកាន់តែខ្ពស់ប៉ុណ្ណេះអានេះអត់ឲ្យលឹះនឹងទេបាទតែប៉ុណ្្នឹងបានហើយលឹះនឹងទៀតអាចស្លឹកវាក្រាស់ពេកប៉ុន្តែផ្លែខ្លាំងផ្លែខ្លាំងបាទជានេះយើងអាចកាត់ដី5ក្រុងយើងខែម3ក្រុងលើទី2លើទី3ទៅហើយលើទី3នេះគឺយើងបាយការទេកដោបាទលើទី2ការពេខ្យល់ចាំមើលអត់ទេអត់មែនទេវាក្នុងនោះមានជាតិរំសេវម្យ៉ាងគឺការពេកដោហើយនឹងខ្យល់បាទអញ្ចឹងនេះយើងកាត់ដីឲ្យមានពពុះរ៉ែហើយនេះវាកាច់រងនៅក្នុងដីបាទអញ្ចឹងវាបង្កើតរ៉ែក្នុងដីពេលដែលយើងបាច់ទៅប៉ុណ្្នឹងទៅយើងមិនបាច់មកទៀតក៏ទៅតែល្អដែរក៏តែយើងខែមនេះជួយជំរុញឲ្យការពេខ្យល់ហើយនឹងកដោបាទនេះការពេកដោកដោឲ្យហៀងចូលទេថាដែរអត់ហៀងចូលវាធំក្លិនមិនសេវបាទព្រោះថាជីនឹងវាមានពពុះផុសស្វាតដែលយកចេញពីអាចជីមកគឺអត់អាចជីទេគឺអាចជីនឹងពេលវានោមឲ្យវាជួយទៀតទៅវាពុកថ្មវាពុកថ្មហើយក្រោមហ្នឹងបាទពុកជម្រៅបាន5 10ម៉ែត្រពីកាយយកអាថ្មនឹងអីយកមកអត់យកអាចជីមកឲ្យបាទគឺអាថ្មនឹងឯងដែលធ្វើឲ្យផ្លែខ្លាំងហើយសាច់ខ្លាំងទៀតខ្លាញ់បាទគេថាពុកផុសស្វាតនឹងបាទជាយើងដាក់កម្រិតនេះគឺស្តង់ដារនៅប្រទេសថៃបាទអញ្ចឹងខ្ញុំប្រើឲ្យនៅកោះធំពួកនៅកោះធំហើយនឹងខាងស្អីនេះមួយទៀតដែលគេច្រើនធ្វើណាំពងហើយនឹងសង្ហាបាទនឹងស្រួលបាទធ្វើមិនសូវរោគស្អីបាទគាត់ធ្វើឆ្នាំនេះបានរហូតដល់10តោន10តោនបាទមិនហាន់10តោនបាត់តោនបាទសិនស៊ីបាទសិនស៊ីអត់ចង់ទៅមកគេជិះចូលមិនធម្មតាហ្នឹង10តោនបាទសិនស៊ីចង់យ៉ាប់ហ្នឹង
់ស៊ីងាក់នៅហ្នឹងហ្មងប៉ុន្តែគាត់បាញ់អាជីទឹកនេះ7ដង7ដងហ្មងបាញ់លៀកបាញ់លៀកបាញ់បាញ់មិនបាញ់ការពេកុំឲ្យវាវាអាហើយបាញ់ការពេកុំឲ្យឆ្លងរោគឆ្លងរោគអញ្ចឹងមែនថាស្រូវរបស់គាត់អត់មានប្រើគីមីសូម្បីតែបន្តិចអត់បាច់ប្រើថ្នាំពុលឯងសូម្បីតិចបាញ់ថ្នាំស្មៅតែម្ដងឯងបាទនេះបាញ់តែពេលនេះនេះទៅពេលយើងវាយម្ដងទៀតស្រូវយើងបានបដោះជាក្រក់ហើយបាទយើងយកស្អាតទៅប៉ុន្តែនៅពេលដែលស្រូវយើង10ថ្ងៃទៅ20ថ្ងៃនេះសម្អាតស្មៅឯងបាទជាពិសេសសម្អាតនៅពេលអាយុស្រូវ10ថ្ងៃឬក៏7ថ្ងៃឬក៏15ថ្ងៃកុំជ្រុលដល់20ថ្ងៃពេល20ថ្ងៃក៏បានដែរប៉ុន្តែវាអត់ស្អាតដូច10ថ្ងៃនេះ10ថ្ងៃស្អាតជាងហើយដែរស្មៅវាដកក្នុង10ថ្ងៃហ្នឹងបានន័យថាស្មៅនឹងខ្ចីស្រួលសម្លាប់វាមែនទេបាទឬក៏15ថ្ងៃបាទយើងស្រួលសម្លាប់វាវិធីនៃការលេងបាទទឹក25លីត្រយើងប្រើអាកាហមនេះបាទ100cc បាទនៅក្នុងអាក្រូខ្ជិលនេះមានលេខបាទចុងអាក្រូបនេះវា50cc បាទអញ្ចឹងវិធីនៃការលេខដាក់ទឹកការធុងមកបាទការធុងនេះមកយើងប្រើកាហមមុនដាក់ទឹករួចដាក់អាកាហមមុន 100cc កូរវាម្ដងដាក់ធៀបចូលទៅទៀត 100cc ទៀតកូរម្ដងទៀតចាប់ដាក់ហែកឆ្នាំស្មៅដែរបាទចឹងនៅពេលដែលយើងយកមកបាញ់នេះគឺស្មៅងាប់ល្អហើយអត់ដោះវិញទេបាទអាធម្មជាតិហើយបើបាញ់វាសឹកអត់ទៅពាក់ម៉ាស់អត់ពាក់អីទៅជាបាញ់សឹកអត់ខ្វល់វិញអីអត់ហូរមកចូលខ្លួនបើគ្មានការចៃអីនេះកោពលឆ្នាំឯងក៏ហមតែលេទៅថាបាទលៀកវាទៅចាយអស់គេអស់អីនេះអាកាហមអាខៀវអត់ទេអាខៀវជីច្រើនអាកាហមនេះគឺការខាយទូរស័ព្ទអានេះគឺសម្រាប់ឲ្យប្រកបជាធ្វើការបាទអញ្ចឹងនៅពេលដែលយើងបាញ់ទៅស្មៅបើកមាត់ស្រឹកបើកមាត់ពេលដែលស្រឹកបើកមាត់ស៊ីអាខៀវបាទស្មៅបើកមាត់ស៊ីអាខៀវហើយស៊ីត្រាំស្មៅងាប់ដែរបាទដល់ពេលងាប់ស្រូវយើងចាប់ដើមត្រូវជីនេះគឺស្ទុះមកស្រូវធម្មតាតែស្រូវស្ទុះស្មៅស្ទុះអត់តាន់នេះបាទអញ្ចឹងយើងបាញ់តែម្ដងហ្នឹងនៅពេលដែលយើងបាញ់បានរយៈពេលតែ3ថ្ងៃបាទខែមកដែលយើងខែវិញខែ2ក៏បានខែ3ក៏បានខែ4ក៏បានខែ6ក៏បានស្រេចលើយើងបាទយើងអត់ខែតែ4ទៅ2បើសិនយើងធ្វើ2ដាក់ក្រុងណា2ដាក់ក្រុងស្មើនឹង6ក្រុងហ្នឹង6ក្រុងទីមីណានេះប្រាក់ដល់6ឯនៅនៅអីបាទកន្លែងតំបន់ខ្លះប្រើដល់6សុំកុំឲ្យតិចជាងប្រើស្មើគ្នាបាទបើសិនជាយើងមើលទៅប្រើ6ហ្នឹងឃើញដូចជាជ្រុលល្អជ្រុលសម្រាប់យើងដករហូតដល់ដល់ស្ងដើរត្រឹមតែ8ក្រុងឯងបាទបាទឥឡូវនេះគឺខាងក្រុងខ្ញុំនោះមហតាឥឡូវសល់ប្រើតែ2ក្រុងឯង2ក្រុងហូរស្រ័យខើដែរបាទ2ក្រុងចឹងតែនេះបាទតា50គីឡូបាទចំណេញចិត្តដើមចំណេញមើលថាអូចំណេញច្រើនបាទនៅតែប្រៃគីមីទៀតឬអង់ជីមួយឆ្នាំក្លាក្រោបរហូតដល់មួយឆ្នាំប្រើជីរហូតដល់600គីឡូ
មករដូវស្រូវហ្នឹង600គីឡូបាត់ចំណេញបាត់ឡើងចំណេញបាត់ហើយមិនជាថោកណាជីមួយការុងជិត100,000បាទបើសិនណាពួក NPK គេខ្ពស់ពួកដូចពួកអា15 ដល់ជាង100,000បាទហើយជីគេល្អទេអត់ទៅល្អទេចាញ់ឲ្យរេមែនទេប៉ុន្តែទៅជ្រោតចាញ់ឲ្យ15បាទហើយជីវាមានអាស្អីអាមួយទីមានកតុយ20មួយទីអានឹងមានផ្លែជាងមកទៅចង្អាយឃើញផ្លែជ្រោតនឹងតែចាញ់គេចឹងព្រោះវាមាន N តែនឹង P វាមានតែផ្លែទេក៏អត់សាច់ស្រស់កោវាគ្រប់3ទេតែណាអត់គ្រប់3ធាតទេតែគឺអត់មានក្របទេមានតែតួស្រូវទេបែរទៅទៅជ្រោតទៅបាញ់ចេញមកឃើញក្របស្រូវងោកនៅដីគេបាញ់ចោលស្ទើរទៅអត់មានក្របទេសុទ្ធតែដោះឯងអត់ដោះខ្លាំងទេដោះខ្លាំងទេបាទចឹងវិញយើងថែមទៅពេលដែលយើងបាញ់បាន3ថ្ងៃបាទប៉ុន្តែករណីពិសេសនេះកន្លែងនេះសំខាន់បើសិនជាដីដែលយើងបានប្រើគីមីសូមកុំចោលបើអាចលេខ 30% ទៅលើនឹងបានពីក្រុងនេះ50គីឡូ50គីឡូយើងត្រូវលេខ1000គីឡូ 30% បាទនេះ5 10គីឡូហើយណាបាទ5 10គីឡូ20គីឡូទៅបាទនេះបាទប្រែសារលើកទី2ថយ 10% លើកទី3ថយលើកទី4អត់ប្រើយើងសត់បានហើយដីរបស់យើងឡើងញៀនហើយហេតុបើឲ្យនៅតែប្រើពួកដីរបស់យើងអត់តន់សំទេបាទវាអត់តន់សំបាទហើយជាពិសេសអ្នកដែលធ្វើស្រែបាទព្រោះបានរហូតដល់ស្រូវ30ថ្ងៃមួយខែហ្នឹងហើយយកជីវាបាយសតក៏ងាយឡើងដែរហេតុអីជីរបស់យើងពេលដែលយើងបាយព្រាមមើលទៅវាចាប់ដើមធ្វើការជាមួយគីមីសិនគឺកំពុងប្រយុទ្ធគ្នាជួការស្រូវទៅក្រហមមានក៏មានដែរស្រូវទៅទីក្រហមក៏មានដែរពោះជីហួឈ្លោះគ្នាជីឈ្លោះគ្នាតោះឡើយពួកកំពុងកាច់អាគីមីហ្នឹងហើយវាធ្វើតែបីទៅតែអស់លោកអស់ស្អនកើតបពុះទឹកនៅហ្នឹងឯងបន្តែនៅរយៈពេលមួយអាទិត្យឡើងទៅគឺចាប់ដើមកាច់អនុបានហើយបានវាឲ្យអញ្ចឹងហើយបាយយើងធ្វើចេះលេខ 30% ទៅអាឆ្លោះគ្នាឆ្លោះគ្នាអានេះជំរុញទៅឆប់ឆ្លោះគ្នាស៊ីតែម្ដងបាទចៃនេះស៊ីដែរនេះបាត់ពិសាររបស់ខ្ញុំនៅពេលខ្ញុំធ្វើចឹងគឺល្អបាទអានេះធម្មជាតិវាអញ្ចឹងនឹងធ្វើមិនម្ដងបាទបើសិនយើងឲ្យវាសោះគឺមិនឲ្យទេអត់សោះទេដូចមនុស្សជក់ថ្នាំចឹងវាចង់ផ្ដាច់បាទមានមនុស្សជក់បរិយបាទជក់បរិយបាទនេះជក់បរិយទៅផ្ដាច់គាត់ងាយទេសុំតែមួយថ្ងៃចុះគាត់អមតាគាត់ជក់ថ្ងៃពីរគេជក់ឲ្យផ្ដាច់តាតែចុងតែតិចបាទកាច់តែម្ដងកាច់ចោលតែណាស់ទៅក៏នៅអត់សោះដែរខ្វះខ្វះបាទអញ្ចឹងយើងកន្លែងនេះយើងលេខតែបាទ 30% ខ្ញុំអនុញ្ញាតឲ្យលេខប៉ុន្តែយើងតាមដានបើ 30% នេះយើងជ្រុលត្របាញ់ជីទឹកនេះຕົកព្រាមអត់ឲ្យអាលអត់ឲ្យក្រាជីទឹកគឺទូនាទីរបស់វានោះគឺបាញ់ទឹកឲ្យក្រាហ្មងឲ្យអាលបាទជ
្រេះស្រែបាបបឹងបាបបឹងពោះអោពោះអីកន្លែងណាតនេតនេហ្នឹងណាវាឡើងជ្រុលបាទបាញ់ពីរហ្នឹងតើដឹងតែមានផ្លែបាទពីរជីពិសេសសម្រាប់ជីបាញ់បាទពីរនេះពេលដែលរងសួតអត់ទឹកយកទៅបាញ់ចុះបាទបាញ់នៅពេលព្រឹក2ម៉ោង7រហូតដល់ម៉ោង9ម៉ោង10ហ្នឹងបាញ់ហើយវារងចាំទឹកបានមួយខែកន្លះឲ្យរាំងណាស់